បាទគ្រប់ជំរាបសួរប្រិយមិត្តទូទាំងសិជនដែលតែងតែទស្សនានៅកម្មវិធីព្រឹត្តិការណ៍ព័ត៌មានពេលព្រឹករបស់ស្ថានីយ៍ទូរទស្សន៍កម្ពុជាប៉ុស្តិ៍លេខ 8 HD បាទថ្ងៃនេះជួបគ្នាជាថ្មីនៅព្រឹត្តិការណ៍ព័ត៌មានដែលយើងតែងតែផ្សាយផ្ទាល់ជារៀងរាល់ព្រឹកពីម៉ោង 7 ដល់ម៉ោង 9 ព្រឹកដែលព្រឹត្តិការណ៍ព័ត៌មានរបស់យើងនោះឯងគឺថាយើងដកស្រង់និងបែងចែកជា3វគ្គសំខាន់ដែលវគ្គទី1គឺយើងផ្សាយអំពីព្រឹត្តិការណ៍ព័ត៌មានបាទគឺព័ត៌មានជាតិដែលជាព្រឹត្តិការណ៍ព័ត៌មានសំខាន់មួយផងដែរហើយវគ្គទី2របស់យើងគឺយើងនឹងផ្សាយអំពីព្រឹត្តិការណ៍ព័ត៌មានសន្តិសុខសង្គមដែលសុទ្ធសឹងតែជារឿងរ៉ាវដែលកើតឡើងនៅជុំវិញផ្ទៃប្រទេសកម្ពុជាយើងតែម្ដងដែលយើងមានទាំងការផ្ដល់ព័ត៌មានដូចជាការធ្វើការទៀងទាត់នៅព្រឹត្តិការណ៍ព័ត៌មានសំខាន់ក៏ដូចជាអ្វីដែលជាចំណុចសំខាន់មួយទៀតនោះគឺថាយើងទទួលយកព័ត៌មានពីប្រិយមិត្តទូទាំងសិជនដើម្បីឲ្យប្រិយមិត្តទូទាំងសិជនគឺថាមានឱកាសនៅក្នុងការផ្ដល់ព័ត៌មានបាទនៅក្នុងការផ្ដល់ព័ត៌មានមកកាន់កម្មវិធីរបស់យើងហើយមួយវិញទៀតយើងចុងក្រោយបាទគឺថាយើងធ្វើការផ្សព្វផ្សាយពីព័ត៌មានសំខាន់ជាអន្តរជាតិដើម្បីយើងមើលឲ្យឃើញជាទូទៅហើយនឹងឲ្យកាន់តែទូលាយចាំថានេះជារឿងល្អមួយដែលយើងព្យាយាមធ្វើពីមួយថ្ងៃទៅមួយថ្ងៃហើយអ្វីដែលសំខាន់គឺថាប្រិយមិត្តទូទាំងជនការគ្រប់គ្រងទាំងអស់នឹងឯងជាកម្លាំងចិត្តបាទដែលធ្វើឲ្យពួកយើងគឺបាទមានកម្លាំងចិត្តនៅក្នុងការខិតខំធ្វើម៉េចយកព្រឹត្តិការណ៍ព័ត៌មានដែលល្អព្រោះយើងជឿចិត្តថារឿងកើតច្រើនណាស់ក្នុងមួយថ្ងៃអញ្ចឹងទេអ្វីដែលយើងច្បិចយកនេះគឺច្បិចយកត្រឹមភាគរយណាឬក៏រឿងណាដែលវាមានសារៈសំខាន់សម្រាប់សង្គមតែប៉ុណ្ណោះបាទចាត់ទស្សនិកជនសម្រាប់ពេលដំបូងនេះដែរនាងខ្ញុំក៏សូមជម្រាបជូននៅព្រឹត្តិការណ៍ជាដំបូងរបស់យើងចាគឺកម្ពុជាវៀតណាមសម្ពោធបើកចាគឺនៅប្រតិបត្តិការដឹកជញ្ជូនឆ្លងកាត់ព្រំដែនអន្តរជាតិអូយ៉ាដាវរតនគិរីដេចាគឺលេថាឡាញ់ឡៃព្រំដែនអន្តរជាតិអូយ៉ាដាវរតនគិរីកម្ពុជានិងលេថាញ់យ៉ាដាវចាគឺជាលេថាញ់យ៉ាឡៃវៀតណាមត្រូវបានសម្ពោធបើកប្រតិបត្តិការដឹកជញ្ជូនឆ្លងកាត់ព្រំដែនទាំងពីរនាព្រឹកថ្ងៃទី19ខែកក្កដាឆ្នាំ2017ក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់ឯកឧត្តមនាយឧត្តមស្នេហ៍ឧបនាយករដ្ឋមន្ត្រីកែវកំយ៉ាន់ប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀននៃព្រះរាជាណាចក្រកម្ពុជានិងឯកឧត្តមផាំប៊ីងប៊ិងឧបនាយករដ្ឋមន្ត្រីតំណាងរដ្ឋាភិបាលនៃសាធារណរដ្ឋសង្គមវៀតណាមពិធីជាប្រវត្តិសាស្ត្រនេះប្រារព្ធនៅទីតាំងច្រកអន្តរជាតិទាំងពីរដែលមានការចូលរួមពីមន្ត្រីរាជការនិងប្រជាពលរដ្ឋខេត្តទាំងពីរសរុបប្រមាណ 7,000 នាក់មានប្រសាសន៍ទៅកាន់អ្នកចូលរួមនាឱកាសនេះឯកឧត្តមឧបនាយករដ្ឋមន្ត្រីកែវកំយ៉ាននិងឯកឧត្តមឧបនាយករដ្ឋមន្ត្រីផាំប៊ីងមីងបានលើកឡើងថាការសម្ពោធបើកឲ្យយានយន្តធ្វើប្រតិបត្តិការដឹកជញ្ជូនឆ្លងកាត់ព្រំដែនទៅច្រកទ្វារព្រំដែនអន្តរជាតិអូយ៉ាដាវលេថាញ់នៅថ្ងៃនេះគឺបានប្រព្រឹត្តទៅស្របពេលដែលរដ្ឋនិងប្រជាជនប្រទេសទាំងពីរប្រារព្ធខួបអនុស្សាវរីយ៍លើកទី50ចាស់នៅពេលដែលបង្កើតឡើងនៅទំនាក់ទំនងការទូតជាព្រះរាជាណាចក្រគឺរវាងព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋសង្គមនិយមវៀតណាមឯកឧត្តមបន្តថាដោយសារស្ថានភាពនៃការរីកចម្រើននៃវិស័យសេដ្ឋកិច្ចសេចក្តីត្រូវការនៃការដឹកជញ្ជូនទំនិញនិងអ្នកដំណើរចេះតែកើនឡើងជាលំដាប់ហើយអ្នកទេសចរដែលមានតម្រូវការចរាចរណ៍ឆ្លងកាត់តាមច្រកទ្វារព្រំដែនគឺរវាងប្រទេសទាំងពីរកម្ពុជានិងវៀតណាមគឺបានជំរុញឲ្យភាគីទាំងពីរមានការឯកភាពគ្នារៀបចំពិធីសម្ពោធបើកចាគឺប្រតិបត្តិការដឹកជញ្ជូនឆ្លងកាត់ព្រំដែននៅច្រកទ្វារអន្តរជាតិអូយ៉ាដាវរតនគិរីលេថាញ់យ៉ាឡៃនៅពេលនេះឯកឧត្តមបានលើកឡើងថាជាច្រកទ្វារអន្តរជាតិទី6ដែលបើកឲ្យចរាចរណ៍ដឹកជញ្ជូនឆ្លងកាត់រហូតមកដល់ពេលបច្ចុប្បន្ននេះគឺភាគីទាំងពីរកម្ពុជាវៀតណាមបានជំរុញឲ្យយានយន្តផ្លូវគោកចំនួន500គ្រឿងមកពីប្រទេសនីមួយៗធ្វើការប្រតិបត្តិការឆ្លងកាត់ព្រំដែនរវាងប្រទេសទាំងពីរកម្ពុជាវៀតណាមដោយរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជានិងរដ្ឋាភិបាលនៃសាធារណរដ្ឋសង្គមនិយមវៀតណាមបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងស្តីពីការដឹកជញ្ជូនផ្លូវគោកនៅឆ្នាំ1998-2005ភាគីទាំងពីរគឺបានឯកភាពគ្នាចុះហត្ថលេខាលើពិធីសារសម្រាប់ការអនុវត្តកិច្ចព្រមព្រៀងស្តីពីការដឹកជញ្ជូនផ្លូវគោកដែលនៅក្នុងពិធីសារនេះគឺមានទ្វារចំនួន7សម្រាប់ប្រតិបត្តិការដឹកជញ្ជូនឆ្លងកាត់ព្រំដែនរវាងប្រទេសទាំងពីរហើយប្រតិបត្តិការដឹកជញ្ជូនបានអនុវត្តទៅតាមច្រកទ្វារចំនួន4រួចមកហើយដែលមានជាអាចគឺច្រកទ្វារអន្តរជាតិបាវិតមុខបាយច្រកអន្តរ
ចាគឺច្រកទ្វីរអន្តរជាតិត្រពាំង ថ្លុងសាម៉ាតច្រកទ្វីរអន្តរជាតិព្រែកចាកហាទៀងឯកឧត្តមសង្ឃឹមថាការបើកប្រតិបត្តិការដឹកជញ្ជូនឆ្លងកាត់តាមព្រំដែនអន្តរជាតិទ្វីរអូយ៉ាដាវលេថាញ់នាពេលនេះគឺមានសារៈសំខាន់សម្រាប់សម្រួលទៅដល់ការដឹកជញ្ជូននិងអ្នកដំណើរប្រទេសទាំងពីររួមចំណែកយ៉ាងសំខាន់នៅក្នុងការជួយសម្រួលទៅដល់ជីវភាពរស់នៅកាត់បន្ថយភាពក្រីក្ររបស់ប្រជាជននិងលើកស្ទួយទៅដល់ការអភិវឌ្ឍសេដ្ឋកិច្ចនៃប្រទេសទាំងពីរប្រែក្លាយជាតំបន់ព្រំដែនឲ្យទៅជាតំបន់តភ្ជាប់មានសុខសន្តិភាពកិច្ចសហប្រតិបត្តិការនិងការអភិវឌ្ឍធានានៅផលប្រយោជន៍របស់ប្រជាពលរដ្ឋនៅក្នុងការលើកកម្ពស់ជីវភាពរស់នៅនិងជំរុញកំណើនសេដ្ឋកិច្ចរបស់ប្រទេសទាំងពីរតមកឯកឧត្តមឧបនាយករដ្ឋមន្ត្រីកែកំយ៉ាន់និងឧបនាយករដ្ឋមន្ត្រីផាំមីប៊ិចចាគឺផាំប៊ីងមីងអញ្ជើញកាខ្សែបូចាគឺសម្ពោធបើកដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅប្រតិបត្តិការដឹកជញ្ជូនទំនិញឆ្លងកាត់ច្រកទ្វីរអន្តរជាតិប្រទេសទាំងពីរចាប់ពីពេលនេះតទៅបាទនេះជាព្រឹត្តិការណ៍ព័ត៌មានល្អមួយដែលយើងឃើញយើងបើកច្រកទ្វារអន្តរជាតិអូយ៉ាដាវមួយទៀតបាទដែលច្រកនេះគឺធ្វើឲ្យប្រទេសទាំងពីរគឺកាន់តែជិតស្និទ្ធទី1ទី2ប្រជាពលរដ្ឋគឺគាត់អាចងាយនៅក្នុងការចេញចូលនិងធ្វើការទំនាក់ទំនងដែលធ្វើឲ្យជីវភាពរបស់គាត់កាន់តែប្រសើរជាងពីព្រឹត្តិការណ៍ព័ត៌មាននេះ